លោកនេះគ្នាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនិងពលរដ្ឋមានផ្លែផ្លាច់ប្រចាំថ្ងៃអាកំបាំងឡាងដល់ប្រណិតកប់ក្រមភួពីពួនឆ្នាំត្រូវបានរកឃើញក្រោយបូមទឹកស្រះដល់7យប់ដល់7ថ្ងៃចម្លែកចម្លែកនៅឆ្នាំ1996ប្រមូលកាលសពីមានបរិភពម្នាក់ក្នុងភូមិឈ្មោះពូណានរស់នៅក្នុងភូមិស៊ីយ៉ាន់ខេត្តឡុងដូប្រទេសចិនបរិភពម្នាក់នេះ មានចរិតចម្លែកខុសគេព្រោះពុំជឿលើរឿងនិទានតជំនួនដែលចាស់ចាស់បាននិយាយតៗគ្នាមកឡើយដើមឡើយចាស់ព្រឹទ្ធាចារ្យក្នុងភូមិតែងដំណាលតៗគ្នាមកថាស្រះបរាណមួយនៅក្នុងភូមិនេះជាសាធម្មជាតិហើយមានជំនឿជ្រៅណាស់ដែលតាកទងទៅនឹងប្រវត្តិស្ដេចបរាណទោះជាយ៉ាងណាបរិខាងលើមិនដែលជឿលើការនិយាយរបស់ចាស់ទុំនោះឡើយ ថ្ងៃមួយលោកពូដែលជាបរិខបារឹងដើម្បីជំនះជំនឿបុរាណនឹងចង់ពិសោធន៍ថាអ្វីៗដែលដំណាលតៗគ្នាមកនេះជារឿងភូតកុហកក៏បានគៀងគរអ្នកភូមិច្រើនអ្នកដោយបញ្ចុះបញ្ចូលឲ្យពួកគេយល់ស្របតាមគំនិតខ្លួនដោយយកម៉ាស៊ីនបូមទឹកមួយដើម្បីបូមទឹកចេញពីស្រះឲ្យរីងស្ងួតព្រោះចង់ចាញ់ចាស់ចាស់ដែលនិយាយថា បងនេះជ្រឹងណាស់បន្ទាប់ពីបូមដោយមួយអន្តិសាក្នុងរយៈពេល17ថ្ងៃ17យប់ពួកគេបានបូមទឹកចេញពីស្រះយ៉ាងច្រើនហើយក៏លេចចេញនៅច្រកចូលឡាងបរានមួយស្ថិតក្រំដីឡាងបរានេះត្រូវបានដាក់ឈ្មោះថាឡុងឌូយកតាមឈ្មោះខេត្តនេះ វិជាឡាងបរានចំណាស់បំផុតនិងធំជាងគេលើពិភពលោកការសិក្សាពោះវែងជាស្ដែងបង្ហាញថាឡាងបរានេះជាឡាងសបនិមិត្តមួយមានរូបរាងតូចតូចមក21ហើយឡាងនីមួយៗមានផ្ទៃក្រឡាមធ្យមប្រមាណជា1000ម៉ែត្រការ៉េកម្ពស់រហូតដល់30ម៉ែត្រផ្ទៃក្រឡាសរុបប្រមាណជា30000ម៉ែត្រការ៉េ ឯតាមតាក់តាំងបនសល់ទុកនោះឡាងបុរាណនេះគឺធ្វើឡើងដោយដៃមនុស្សសុតសាតនៅក្នុងឡាងនេះមានចិន្តាសសជាច្រើនដែលគេបានចម្លាក់យ៉ាងស្អាតតាមការគណនារបស់អ្នកបុរាណវិទូនោះឡាងទូឡុងត្រូវបានកសាងប្រមាណជា2000ឆ្នាំមុនហើយគេត្រូវជីក ក៏កាយយកដីចេញប្រមាណជា1លានម៉ែត្រគីបយ៉ាងណាមិញជុំវិញរឿងរ៉ាវរកឃើញប្រាសាទកប់ក្នុងបាត់បឹងនេះក្រុមបុរាណវិទូចិនបានលើកជាចម្ងល់មួយចោទឡើងថាជាធម្មតាសំណង់ទ្រង់ទ្រាយបែបនេះតែងត្រូវបានកត់ត្រាទុកក្នុងប្រវត្តិសាស្ត្រប៉ុន្តែគេពុំស្វែងរកឃើញព័ត៌មានតិចតួចណាស់មួយ ចាទុកអំពីឡាងដអាកំបាំងមួយនេះឡើយរូបកំហុសឆ្គងនិងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុម Channel របស់យើងខ្ញុំផងសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លាស់ប្លែកប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា Thank you.
Thank you.